ដើម្បីសួរអស់លោកអ្នកនាងចិត្តទេមិត្រីនៅពេលនេះផងដែរពីឆានែល YouTube EMTT សម្ជួលនៅព័ត៌មានមួយតទៅទាំងនឹងបច្ចុប្បន្នភាពនៃជំងឺ COVID-19 យោងតាមផេកផ្លូវការរបស់ក្រសួងសុខាភិបាលករណីវិជ្ជមានវីរុស COVID-19 ថ្មីចំនួន96នាក់និងមានករណីជាសះស្បើយចំនួន18នាក់ អស់លោកអ្នកនាងនិងប្រិមិត្តជាទីមេត្រីនេះគឺឆ្លូលេខ1ដល់គូផងដែរចាសដែលយើងគិតត្រឹមម៉ោង7:00នាទីព្រឹកនៃថ្ងៃ26ខែមីនាឆ្នាំ2021 ចំនួនអ្នកឆ្លងកូវីដ19ថ្មី96នាក់គឺសុទ្ធសឹងតែពាក់ព័ន្ធទៅនឹងព្រឹត្តិការណ៍សាគម20កំភៈទាំងអស់ដូច្នេះសរុបមកទល់ពេលនេះកម្ពុជាគឺមានករណីវិជ្ជមានវីរុសកូវីដ19ថ្មី1968នាក់ស្ត្រី840នាក់និងបុរស1128នាក់ចំពោះករណីជាសះស្បើយក៏ជាអ្នកដែលពាក់ព័ន្ធទៅនឹងព្រឹត្តិការណ៍សាគម20កំភៈដូចគ្នាដែលមានចំនួន18 អ្នកសរុបអ្នកដែលព្យាបាលចាជាសះស្បើយនៅទូទាំងប្រទេសគិតមកដល់ថ្ងៃនេះគឺមាន1074អ្នកស្ត្រី456អ្នកនិងបុរស618អ្នកចំពោះករណីចាស្លាប់ដោយសារជំងឺ Covid-19 នៅក្នុងប្រទេសកម្ពុជាយើងគឺមានសរុបទាំងអស់ចំនួន8អ្នកស្ត្រី2អ្នកនិងបុរស6អ្នក មានអ្នកជំងឺចំនួន3នាក់គឺបានទទួលមរណភាពនៅថ្ងៃទី25ខែមីនាឆ្នាំ2021ដូច្នេះសរុបមកអ្នកដែរកំពុងសម្រាប់ព្យាបាលបន្តនៅទូទាំងប្រទេសរបស់យើងកើតមកដល់ថ្ងៃនេះគឺមាន881នាក់ស្ត្រី382នាក់និងបុរស502នាក់ និងពោលដំណឹងប្រចាំថ្ងៃទី25ខែមីនាឆ្នាំ2021ករណីវិជ្ជមានវីរុសโควิด -19 ថ្មីសរុប96អ្នកដែលជាអ្នកពាក់ព័ន្ធទៅនឹងព្រឹត្តិការណ៍សហគមន៍20កំភែរ ហើយអព្វ័យដែលពួកយើងគាត់សំកល់ទៀតនោះនៅក្នុងចំណោមអ្នកដែលមានវិជ្ជមានជំងឺ Covid-19 ទាំង96អ្នកនោះគឺមានចាកុមារីជុនជីតខ្មែរអាយុ9ឆ្នាំម្នាក់ដែលរស់នៅខេត្តត្បូងឃ្មុំកុមារាជុនជីតខ្មែរម្នាក់អាយុ7ឆ្នាំរស់នៅខេត្តកណ្ដាលនិងមានចាទារិកាជុនជីតខ្មែរអាយុ8ខែដែលមានស្នាក់ឋានស្ថនៅស្រុកស្អាងខេត្តកណ្ដាល នេះគឺជាករណីចាវិជំនាញ virus covid 19ដែលពពួនទៅនឹងព្រឹត្តិការសហគមន៍ចឹងយើងឃើញហើយសម្ប័យតកុមារាកុមារីនិងអទិរិកាចាទីរក់ដែលមានអាយុលើតតែ8ខែចាក៏អាចឆ្លងនៅ virus covid 19នេះបានដែរដូច្នេះក៏សូមឲ្យបងប្អូនប្រជាពលរដ្ឋរបស់យើងនៅតែរក្សា ការប្រងប្រជាទាំងអស់គ្នាដោយយោងទៅតាមចាសសេចក្តីណែនាំរបស់กระทรวงសុខាភិបាល3កុំ3ការពារចាសដើម្បីរក្សានៅអសុវត្ថិភាពចាសទាំងខ្លួនឯងក៏ដូចជាក្រុមគ្រួសារចាសហើយសម្រាប់អវ័យដែលយើងបាន វិធានការជារបស់ក្រសួងសាខាពិบาลបានដាក់ជូនជាគឺ3កាពីកាពីដូចជាទី1គឺការពាក់ម៉ាស់ទី2ការលាងដៃទី3គឺកំលៀតសวัสดิភាពសង្គមនិងកំលៀតសวัสดิភាពបុគ្គលផងដែរដោយចាប់ពី1ខែកន្លះឡើងទៅឲ្យបានគ្រប់គ្នានៅគ្រប់ទីកន្លែងនិងអនុវត្តឲ្យបានគ្រប់គ្រប់គ្នាចា៎ឲ្យចម្បួចំណុច3កាពីនេះសំខាន់ខ្លាំងណាស់ដូច្នេះទើបអាចយកឈ្នះទៅលើជំងឺ Covid-19 បានដោយជោគជ័យ សម្រាប់៣កំចាគឺទី1កំចូលតើនៅកន្លែងដែលបិទចិត្តគ្មានខ្យល់ចិនចូលនិងប្រਾម៉ាស៊ីនត្រជែកចរានពេករកកន្លែងដែលមានខ្យល់ចិនចូលទី2គឺកំនៅកន្លែងដែលมันមានមនុស្សចរានកកកចាកំទៅកន្លែងដែលមានមនុស្សចរានកកកនិងទី3កំប៉ះពាល់គ្នាកំចាប់ដៃគ្នាកំគៀកស្មាគ្នាកំអោបគ្នាជាដើម ចាសសរុបមកគឺជំងឺ COVID-19 នេះគឺអាចការពារបានចាសដរាបណាយើងមានអនាម័យនិងជាវិស័យរសារកុំលៀតឲ្យខ្លួនឆ្ងាយចេញពីសង្គមក៏ដូចជាពីបុគ្គលម្នាក់ទៅបុគ្គលម្នាក់ផងដែរចាស អ្នកខ្ញុំសូមបញ្ចប់ជាមួយនឹងអព្ភោរមីនរបស់ជើងសង្ខេបតទៅទៅនឹងបច្ចុប្បន្នភាពនៃជំងឺ Covid-19 ត្រឹមតែប៉ុនេះសូមបងប្អូនកុំភ្លេចចុច Subscribe និងរកកណ្ដឹងដើម្បីទទួលបាននៅពោរដំណឹងថ្មីៗជាបន្តទៀតអ្នកខណៈពេលនេះផងដែរអ្នកខ្ញុំសូមអគុណសូមជម្រាបលា